ថ្ងៃនេះថ្ងៃឧបោសថសិលសូមផលបុណ្យទាំងឡាយដែលខ្ញុំបានសាងក្នុងជាតិនេះសូមឲ្យខ្ញុំបានសុខហើយកម្មពៀទាំងឡាយដែលខ្ញុំបានសាងទាំងប៉ុន្មានពីជាតិមុនសូមឲ្យរួចកម្មទោសក្នុងជាតិនេះផងចុះសូមផ្សាយមេត្តាចិត្តដល់សព្វសត្វទាំងឡាយសូមសត្វទាំងឡាយបាននៅសេចក្តីសុខរួចចាកទុក្ខកុំមានកម្មពៀវេរានឹងគ្នាទៀតឡើយសូមឲ្យមនុស្សដែលស្អប់មនុស្សដែលស្រឡាញ់ខ្ញុំបាននៅសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានមានសេចក្តីសុខស្ងប់គ្រប់គ្នាណដ្ឋិសន្តិបរាំងសុខំពុំមានសេចក្តីសុខដទៃណាក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនា។